ុនហ្នឹងមុនពេលដែលចូល SeeYouSoon នៅ Sweet Poison ហើយរុនហ្នឹងគឺជាដៃ off lane ទេមុនពេលដែលមក SeeYouSoon ណាប៉ុន្តែនៅពេលដែលមក SeeYouSoon គឺការ performance ទឹកដៃ hyper ល្អបានគេឲ្យមក train ជាមួយនឹងដៃ hyper ប៉ុន្តែនៅពេលដែលមានជាមួយនឹងហៅជាដៃ hyper ដៃ hyper អញ្ចឹងរុនគឺអាចទៅលេង off lane បានអញ្ចឹងគេរុញទៅលេងរុនទៅលេង go lane វិញយ៉ាហ្នឹងហើយបាយអ្នកណាលេងអ្នកណាបានហើយនិយាយទៅសម្រាប់រុនកាលមុនឈូហើយឈូហើយលឿមត់គឺក៏ហ្វ្រីហ្មងអូខេបាទអញ្ចឹងស្វាគមន៍អ្នកគ្នាមកកាន់ការប្រកួត MPLKA រដូវកាលទី1វគ្គ Regular Season សប្តាហ៍ទី4ថ្ងៃទី2ក៏ដូចជាគូទី1ផងដែរយ៉ាបាទបច្ចុប្បន្នកាលបាទជាមួយនឹង SeeYouSoon គឺមានមួយបន្ទុកនៅក្នុងដៃនាំមុខទៅកាន់ Walker Esports យ៉ាចាអូខេអញ្ចឹង Walker Esports គឺចាដែលមានជាមួយនឹងសមាជិកដូចជា Sanao ដែលគាត់ perform ជាមួយនឹង Rafaela Hansing perform ជាមួយនឹង Cyber ចាមីទៅចុះ perform ជាមួយនឹង Hayabusa Mai perform ជាមួយនឹងចាBarat ក៏ដូចជា Gang JR មានការ perform ជាមួយនឹង Elise ផងដែរបាទក៏ដូចជា Felix ក៏ការលេងទៅលើ Balmon Boxy លេងជាមួយនឹង Jawhead ហើយលេងជាមួយនឹង Link ណាដែរ Amber លេងជាមួយនឹង Phasa Ron ធ្វើការអូងែវ flick ចាញ់មួយដោយសារជាកូនដៃសើបាទ Ron មកលេងជាមួយនឹង Lapu Lapoy ឯយ៉ានិយាយតែអណិតម៉ៃជាងគេដែលគាត់ប្រកងជាមួយនឹងបារ៉ាត់គឺអាយ៉ាមកឲ្យកន្លែងនេះមានការចង់ប៉ះគ្នាដែរទេធ្វើការមកជួយ Gang ក្នុងដៃពីខាង Gang JR កណាដែរ Boxy គឺគាត់នៅតែលេងជាមួយនឹង Style របស់គាត់ដែរទេធ្វើការចូលមកក្លុកជាមួយនឹង Blue Boss Red Boss គឺអត់ឲ្យស៊ីស្រួលស្រួលទេយ៉ានិយាយតែទោះបីគាត់ដឹងបងថាគេ invest អត់បានទេប៉ុន្តែមិនខ្មិចមកក៏នៅអាចបានក្លុកគេខ្លះខ្លះដែរបើស្អីតែគាត់ក្លុកគេអស់ឈាមរៀងគ្រាន់បើគឺគាត់ហៅគ្នាមកវាយហ្មងចាអាចនឹងអញ្ចឹងក៏ថាបានដែរព្រោះអីគាត់អាចនឹងដឹងជាមួយនឹងពពធម្មតាពេលដែលគាត់ក្លុកគេហើយគេព្យាយាមដាក់ skill ទៅលើគាត់អញ្ចឹងទៅគឺគាត់ចង្អុលមានតែហៅសមាជិកគាត់ហ្នឹងមកវាយពួកគេអស់ skill ហ្នឹងព្រោះអីជាធោះអាយ៉ាកន្លែងនេះដាក់ stand មួយពោលគណៈដែលមានការកាក់ lane ផងដែរពីខាង Philly យ៉ាមកហើយកាមីចូល level 4ស្រាប់អាចធ្វើការចូលកោជាមួយនឹងមីឃ្លៀកដាច់មកទៅហើយជាមួយនឹង Philly អូល្អមែនតើដូចតែ home clear ឆ្លងដែរអញ្ចឹងក៏មានការកោដាច់ផងដែរពី Philly អូខេចាំនាទីនេះគឺមានការ for plot ពីខាង Walker Esports តែម្ដងចាមិនហ្នឹងគឺអត់ប្រើជាមួយ ultimate ទេណាពីមីចូលចូលសម្រាប់ professional player ភាគច្រើនគឺ early game ឲ្យតែប្រយ័ត្នខ្លាំងជាងគេហ្មងជាមួយនឹងការផោកឈាមគឺអត់ឲ្យគេផោកឈាមបានច្រើនបើស្អីគេផោកឈាមយើងគេគយចូល vet បាទកណាដូចធ្វើការយកបានមក kill វិញផងដែរទៅលើ gang JR ពីហៅចាដល់ថាតែឃើញថាខាងក្រុមហ្នឹងគឺមានសមាជិកពី SeeYouSoon ដែលគាត់អាចយកបានជាមួយចា gang JR វាស្រួលមែនតើបាទតែផ្លិចមើលជាមួយ total អាចធ្វើការវាយផ្ដាច់ដែរទេពីខាង Walker Sport កណាដែល league កំពុងធ្វើការមកលើជាងឲ្យកន្លែងចាប់ពើឈ្មោះចូលវាយយកតែម្ដងពីការបន្តខ្លួនខាងអេស្មៃមើលបាក់អូបានបាត់ហើយបានចាំមីចោចបាត់នេះខាងដៃស្មៃរបស់លីក៏ដូចមានការខ្ជាចេញក្រៅមួយវាយត្រង់ជាយកតែម្ដងយកបានជាមួយនឹងអេប៊ឺមួយភ្លាមភ្លាមអេត្រេមយកបានគេវិញខាងស៊ីសូនទៅលើដៃនេះសើជាប់ភ្លាមភ្លាមទៅការដោះថយទៅវិញតែម្ដងពីការសមាជិករបស់ស៊ីសូនសាស្ទើរជាមួយនឹងឈាមកន្លែងនេះអាចធ្វើការចោចឆាមមីលើការដែរទេតែអត់មានជាមួយអល់ទីមេតទេពីខាងហានស៊ីងផងដែរចាអញ្ចឹងឃើញថាថតទី1គឺបកខើស្ប៉តដែលគាត់អាចយកបានជាមួយនឹងថតទី1ផងដែរព្រោះសាតាហ្គេមគឺគាត់អាចយកបានជាមួយថតតែនៅក្នុងហ្គេមទី2មួយនេះគឺគាត់យកបានជាមួយថតទី1ហើយគឺគាត់បានយកជាមួយនឹងសមាជិករបស់ SeeYouSoon បានមួយទៀត Amber គឺ Amber ហ្នឹងគឺដាច់មានសុំមែនតើដល់ហានស៊ីងចូលទៅចាឆាមីលើកាសផងដែរបាទហានស៊ីងនៅបន្តការ performance ទឹកដៃជាមួយនឹង Cyber របស់គាត់បានល្អដែរសម្រាប់ហ្គេមទី2អាចថាហ្គេមហ្នឹងគាត់រៀងលុកទៅលើ Amber តិច Amber រៀងធ្ងន់កដែរអញ្ចឹងណាបាទមកឲ្យពីខាង Boxy កន្លែងនេះធ្វើការចូលទៅក្លុកជាមួយ Red Boss ទៀតដែរទេពីខាង Boxy ភ្លាមៗមកឲ្យពីខាងបុកទីធ្វើការបុកទៅលើមីចូលស្វាយមួយពងយកជាមួយ Red Boss យកតាមដងកបយុបយន់សបិនយូកណាតែខាងលើក៏ដូចជាខាងក្រោមហាក់ដូចជាស្ងាត់មកវិញអត់មានការប៉ះគ្នាទេធ្វើការចូលកាក់លែនយកតាមដងពីខាង Boxy កន្លែងនេះបើតាអត់បានទេធ្វើការទម្លាក់ slow មួយអាចធ្វើការចាប់វាយដែរទេធ្វើការវាយត្រង់ជាលទៅលើ Boxy យកតាមដងសោះជាបដៃស្ទឹកឡើងទៅលើលោតពូក៏ដូចជាមានការឆាមីលើកាក់ដាច់ទៅលើ Ember ទៀតបានហើយកន្លែងនេះ Entrap ចាប់ព័រលុយមួយបោះទៅលើក៏ដូចជាដាច់ទៅលើ Boxy មួយភ្លាមៗធ្វើការយកជាមួយ10 kill ក៏ដូចយក10 kill វិញពីខាងរត់ក៏ដូចជាហៅធ្វើការចូលមកចាក់ប្រាយលុយនេះទៅលើ Hansi shot down យកតាមដងជាមួយនឹងលុយថាប់ដូចជាគ្រឿង Entrap មកបោះស្មោមួយពីខាងមីចូលកន្លែងនេះពុះមកជាប់ទេអាចធ្វើការចូលខ្លួនដែរដកថយទៅវិញបានហើយពីខាងហៅផងដែរបាទចានិយាយទៅគាត់អត់អាចនឹងមកកោរំភៀកនៅខាងក្រុមហើយអូខេចង់ឃើញថាចំនួនត្រូវខាងក្រុមអាចនឹងដាច់ទៅហើយតែគាត់ក៏អត់ចូលទៅកោរំភៀកដែរទីមួយអាយ៉ាកោឲ្យទាន់ចៃផុតមកធ្វើកោយកតាមដល់ទៅលើរុនកន្លែងនេះក៏រុនអស់ជាមួយនឹងរោមភៀកមកចាហៀងមកដែរហើយបាទអូមែនតើជាមួយនឹងការ perform របស់មីតជូគាត់លេងជាមួយនឹងហាយ៉ាបូសាគាត់ឆ្លាតត្រង់ថាធម្មតាបើសិនជាហាយ៉ាបូសាដាក់ជាមួយនឹងអតិមេកតែគឺធ្វើការកោទៅដល់ញៀនបាក់បុកទៅលើហានស៊ីងមួយតែអត់បានបោះទេដោយសារមានស្គីទី2ទួចពីខាងហានស៊ីងចានាទីទី4ឃើញថាធីមទាំងពីរគឺលេងយ៉ាងស្វាស្វែងជាមួយនឹងគ្នាបានល្អក៏ដូចជាចំនួនគ្នាគឺស្មើគ្នាចំណែកចំនួនលើគឺ SeeYouSoon ដែលគាត់គឺមានការនាំមុខដែលគាត់មិនគឺបានយកជាមួយនឹងយ៉ាពីខាង Walker Esports ទីចំនួនច្រើនដែរបាទជាមួយ Trade ក៏ដូចជា Seal Trade បាទអញ្ចឹងភ្លាមភ្លាមទៅការវាយយកតែម្ដងក៏ដូចជាការជួនទៅលើ Felix ប៉ុន្តែអត់បាញ់អូ shot down Tammy លើកាក់ដាក់ជាមួយនឹងហៅបាត់ទៅហើយបាទ M Spray ខ្លាំងទៅពីខាងចាក់ភ្លេងមួយខាង
ួយរត់ទៅសាអស់ជាមួយរោមក្លៀកមកជាងគឺមានបញ្ហាបន្តមួយផៅលុយនេះដាច់ពីខាង Ember ផងដែរយ៉ាជាមួយស្មាតរោមក្លៀកមកជាងព្រោះការវាយផៅលុយនេះគឺដូចជាការលេបយកបានជាមួយថោថោទី2បានហើយពីខាងមីចូលលេបចូលក្វេះស្រោមួយចាញ់ក្រៅទៅលើ Felix ក្លៀមលេបជួយការកោរក្លៀកយកទៅលើ Felix សោះជាបដៃបេះលេបុចអត់ទាន់ដាច់ទេធ្វើឲ្យដល់ថយ Felix មួយហូចអូវ៉ាឡោះមែនតើណាយកបានជាមួយនឹងថោថោទី2ពីខាង Walker Spot ងាយស្រួលមែនតើអើគាត់នៅខាងក្រុមវិញគឺគាត់ខ្វល់ជាមួយនឹងសមាជិក2នាក់ដែរដែរអូបុចអាយ៉ាកន្លែងនឹងការដកថយក្រោយមានការបុកយកតែម្ដងពីការ box ទៅការបើឲ្យលុយរៀងដាច់បាត់ទៅហើយជាមួយនឹងហាយ៉ាភាសារបស់ចូលមីចូលចូលក្រាតទៀត3ដងហើយបាទហើយអឺពីខាងហានស៊ីតែនៅដាច់ដូចគ្នាពីការអំបួយរត់មកនិយាយទៅអេមបឺរៀងក្រុនចាញ់តិចហើយសម្រាប់ហ្គេមនេះប្រសា3ដងហើយពីការឆាមីលើអាការពីខាងហានស៊ីយ៉ាដូចតែបាននិយាយជាមួយនឹងអេមបឺរដូចខ្ញុំប្រាប់តាំងពីហើយអញ្ចឹងគឺអាចរៀបធ្ងន់ក៏ពីហាងស៊ីតិចព្រោះនៅពេលដែលមានធីមហ្វាយក៏ដូចជាអាចជួបមុខអេមបឺរពេលណាហានស៊ីឆាមីរហូតមកចាព្រោះដូចថាតែមកតង់ដល់ដាច់មកតង់ដាច់មកតង់ដាច់ជាមួយនឹងអេមប្លេម level 3មកសាស៊ីនបាទជាមួយនឹងគុណមីកណាដូចជាមានចេះចោលមកជួយយើងទៅ event ជាមួយនឹង Red Bar ដូចគ្នាប៉ុន្តែហ្វាជាលោតចាប់យកតែម្ដងប៉ុន្តែតែសាមានមុំមិនស្ពីតការដកថយទៅបានហើយពីខាងសល់ប៉ុន្តែលេងធ្វើការចូលមកចាក់តែម្ដងពីខាងរត់ទៀតអស់ស៊ីស៊ីដកថយទៅបីអត់ទាន់ដាក់ជាមួយអ៊ុលទីមេតទេភ្លាមភ្លាមមីចូលចូលនឹងចិត្តនឹងស្រាប់អាចធ្វើការវាយឆ្លោះគ្នាដែរទេអត់ទាន់មានជាមួយអ៊ុលទីមេតមានជាមួយអ៊ុលទីមេតដូចគ្នាកន្លែងនេះធ្វើការដកថយទៅបីពីខាងហៅក៏មានការចង់យកជាមួយនឹងមីតឡេនយកតែម្ដងពីខាងសមាជិករបស់ SeeYouSoon ជាមួយនឹង T1 Red ឆាមីអូចាប់បោះទីតង់មួយបងក្រោយទៅហានទីស្មាតដោនយកតែម្ដងពីខាង SeeYouSoon ក៏យកបានជាមួយ T1 Red នៅខាងផ្លូវមីតឡេនកន្លែងធ្វើការបោះមួយតែហ៊ានចូលទេចំណែងបានជាមួយនឹងហានស៊ីហើយចំណែងបានជាមួយ T1 Red នៅខាងផ្លូវមីតឡេនជាបន្តភ្លាមភ្លាមនៅខាងលើអាចមានការស្រុកស្គាល់វាយគាត់ស្រុកទៅលើដៃសើដែរទេភ្លាមភ្លាមធ្វើការចូលមកចង់ទប់ជាមួយនឹង T1 Red តែអត់បានទេយកបានបាត់ហើយពីខាង SeeYouSoon ចាប់ពើឬក្មួយមួយកន្លែងនេះវាយប្រតិការ4353យកតែម្ដងពីខាង SeeYouSoon ទៅលើរត់ទៀតដាក់មុខបាក់កាត់មួយបាក់កកតិចពីខាង Felix ផងដែរយ៉ាអូមានការបោះជាមួយអាទីមេកមួយពីខាង Ember ណានិយាយតើហាងស៊ីមេកគឺក៏ព្យាយាមនៅក្នុងការតបជាមួយនឹង Mid Trade Page តែពេលជិះតើអាចនឹង Fail ដោយសារតែមានជាមួយនឹង Boxy ដែលបោះគាត់មកក្រោយជាងទៅ Fail ជាមួយនឹង Ulti របស់គាត់បណ្ដោយអូញ៉ៅឆាមួយទៀតប្រេកបុចអូមានផ្លែមឆោតមួយបាញ់រួចខ្លួនមកគ្រាពីខាង Ember ក៏ដូចជាការចូលគវីមួយដែរពីខាង Felix កន្លែងនេះទូកាដកថយអត់បានទេមើលទៅបុកមួយប៉ាំងទៅលើ Hansi អត់មានមួយស្គីតពីចាប់ពើដល់ឡើងលើមួយស្មាត់ដោនយកតែម្ដងទៅលើ Hansi ក៏ដូចជាទាន់ចាប់រឿងទេគេយកទូកាស្រូបឈាមយកតែមកទៅលើ Felix កន្លែងទូកាដកថយមួយបានអត់បានទេទូកា Felix ដូចបាយជាបន្តបន្តនៅដៃដូចគ្នាមកគ្រាសងវិញភ្លាមភ្លាមពីខាង Ember កន្លែងនេះចាប់ប៉ោដូចគួយក៏ដែរមានការលោតមកបោះគ្នាឯងបានហើយទៅលើរុនចាប់ស្ដាមួយត្រូវទេកន្លែងនេះដៃសើទូកាចូលមកជួយនឹងមីចូលនឹងចិត្តស្រាប់តែមានមួយប្លូវើវាយជាបន្តទៅលើសានអូសោះជាម្ដាយចាក់ងាក់ងក់មុចងាវផាក់ចេះឲ្យប្រាស់ skill យើងមុចចូលខ្លួនមួយកន្លែងនេះ box ទូកាដោះថយចូលខ្លួនតាមបានហើយយកបានជាមួយសានអូក៏ដូចជា box សោះជាម្ដាយបាក់កដូចគ្នាពីការមីចូលចូលទូកាដោះថយមានជាមួយ ultimate ពីការបួយរត់កន្លែងឡើងជាមួយជាមសោះ passive បន្តិចក៏ដូចជាការដោះថយបានដែរទេលោតកាប់អាទីជុំជាងមួយបានហើយក៏ដូចឡើងជាងមួយទូកាដោះថយផងដែរពីការហៅកាប់ជាប់200ពីការបួយរត់ប្រែបួបាក់មុចយកបានជាមួយ10 kill យកអីអូគេស៊ីប៉ែមួយយ៉ាស៊ីប៉ែមួយស្មើបាន10 kill មិញមិនគឺខ្ញុំឃើញអ្នកមីចោចោក៏ជាម៉ៃហ្នឹងគាត់ប្រាប់ថាចេះអូបើសិនអាចយកជាមួយនឹងហៅទៅចំណេញច្រើនពួកដូចថាហៅទៅជាប្រភេទផលអរងនៅក្នុងហ្គេមប៉ុន្តែអ្វីដែលសំខាន់គឺគាត់ភ្លេចមើលជាមួយនឹងរុនគឺលេងប្រព័ន្ធជាមួយលពូលពូគឺមានការផលស្គីតទៅទៀតអីបើងាវ shut down យកតែម្ដងពីខាងហានស៊ីងងាប់ខ្លួនឯងងាប់ទៅសំខាន់យកបានជាមួយនឹងបាចាបងបងដែរគណៈដែលលីងធ្វើយកបានជាមួយនឹងអាលីនៅខាងក្រោមដូចនេះចាអូខេចាំនេះគឺជាធូថទី3សម្រាប់ពួកគាត់តែចង់បានថាធូថហ្នឹងគឺលេងតែបាយហ្វ្រីសម្រាប់ពីស៊ូណាព្រោះយើងមានតែគេមកលុកផងហ្នឹងហើយគាត់វាយហ្វ្រីក៏វាយតែហ្មងពីហើយចាយើងកលេងមើលរុនមុនហ្នឹងអូក្លារហូតតមានអ៊ុលទីមេតវិញហ្នឹងហើយនិយាយទៅអូក្លារហូតតមានអ៊ុលទីមេតមួយគណៈដែរអ៊ុលទីមេតពួកបីលោតមុខក្បាលនឹងជាងក៏ប៉ុតមែនតែរៀងលីលើគ្រាត់បោកចាក់បោកកាត់ស្ដានមួយត្រូវ200អេមស្រែខ្លាំងតែពីខាងបយរុនយ៉ាបាទចង់ភ្លាមភ្លាមកន្លែងបុកយកតែម្ដងទៅលើមីចូលចូលកន្លែងនេះចូលការចូលកោនភ្លាមមួយទៅលើរថយន្ត CG ភ្លាមបាញ់ភ្លាមចូលមកតែអត់ដាច់ទេទៅការកាត់បាក់ស្តាន់បាក់កោបានហើយទៅលើមីចូលក៏ដូចជាការវាយជាបន្តយកបានជាមួយ200 300យកតែម្ដងពីការ Boy Run M Slam កន្លែងទៅការវាយជាបន្តដែរគណៈរសជាមួយសមាជិកទៅ2 Hero តែម្ដងពីការ Walk Hero Sport ក៏ដូចអូធ្វើការសុំ Pause មួយសិនបាទក្រៃលោលេងយូរទូរស័ព្ទវាក្ដៅអញ្ចឹងយើងត្រូវតែបញ្ចុះជាមួយនឹងកម្ដៅโอเคអញ្ចឹងក៏ឃើញថាមិញរៀង fail ទីសម្រាប់មីចុចចុចដែលគាត់ចុចតកៅហុំឃ្លៀនេះទឹកការកៅហ្នឹងគឺមាន2 error ហើយសំខាន់មានជាមួយនៅយ៉ា red box មួយទៀតអត់ឯមាន red box ទៀតនៅចិត្តហ្នឹងដល់ពេលជិះគាត់កៅទៅវាបាន3ហ្នឹងទៅអានរីមេករបស់គាត់ហ្នឹងគឺអត់សូវខ្លាំងទេអត់ឯតាប៉ុតមីចុចចុចមិញដាក់ ultimate ហ្នឹងដើម្បីឲ្យរស់ទេយ៉ាដើម្បីឲ្យរស់ទេដើម្បីឲ្យរួចខ្លួនទេតែដល់ពេលអត់ផុតទៅទៅជាបង្ហើយនិយាយតែមក flame shot ពី Ember ទៀតមិញឃើញមក flame shot មកមកពុងតែអត់ដាច់ទេណាបើជាមួយនឹងអត់ទេមិញដូចជារុនអ្នកកាត់ stun ត្រូវមីចោចោឯងមិញកាត់ stun បាក់កមីចោចតិចដូចយើងបានឃើញយើងជាមួយរុនការ form មិន
off lane គឺល្អមកនិយាយទៅដៃគេពីអ្នកហ្នឹងមាន goal lane មាន sprint lane ពីអ្នកហ្នឹងគឺគេម្នាក់យ៉ាងពី boy map ក៏ដូចជា boy skirm ខ្ពស់run ដូចបាននិយាយអញ្ចឹងការពីនៅ speed poison គឺដៃ off lane របស់ speed poison បន្ទាប់មកបានធ្វើការផ្លាស់ប្ដូរមក SeeYouSoon trend dai hyper ប៉ុន្តែការលេងជាមួយនឹង off lane របស់ run គឺនៅតែល្អដែរព្រោះអីយើងបានឃើញជាមួយការ performance ទឹកដៃក៏ដូចជាយើងធ្លាប់បានឃើញជាមួយ run លេងជាមួយអាណាប៉ុន្តែអីគឺជាមួយនឹង off lane គឺនៅតែល្អដែរជាមួយនឹង personal play គេលេងអីក៏បានបាទកាលណាដែល game នេះមានអារម្មណ៍ថាអ្នកដែលពិបាកវេទនាជាងគេគឺអត់មានតែគេទេក្រៅពី amber ពួករសាហានស៊ីងជួងការសុកចិត្តងប់ខ្លួនឯងក៏ធ្វើការយកជាមួយនឹងបាក់ចាប់បើបានដែរអូខេយើងបន្តពីយើងបានឃើញជាមួយនឹង game ហ្នឹងមកឃើញថាវាខុស Esports គឺគាត់នៅតែអាចយាមតុបជាមួយនឹង SeeYouSoon បានផងដែរតែគាត់អាចយកជាមួយនឹងការ kill រៀងច្រើនដែលអាចយកនិយាយបានថាយេគាត់បាក់ធីមខ្លាំងតែគាត់យក kill បានហើយគាត់អាចនឹងធ្វើការ lock ជាមួយនឹង hero ដូចជា Amber ហ្នឹងគឺថាខាមីរហូតតែមិនយល់ថា Amber ព្យាយាមរហូតតែបន្ធូរទេអត់ឃើញហានស៊ីងចាហូតលេងយូរគឺក្តៅលេងធូរមិនស្រែកខ្លាំងខ្លាំងទូរស័ព្ទឡើងកម្ដៅហេបាទឥឡូវក្រុមការងារយើងកំពុងធ្វើការសរេព្រោះជួនការទូរស័ព្ទវិញក្តៅអញ្ចឹងក្រុមការងារយើងធ្វើការជួយឃ្លៀរឃ្លៀរឲ្យសិនអញ្ចឹងណាយេអូខេជាការផុសតិចនិកលបាទធម្មតាយើងលេងយូរវិញក្រាទីកៃហ្នឹងគឺព្រោះថាជួនការជួនការយើងធម្មតាយើងលេងធម្មតាតែសម្រាប់ play យកគួតកាន់សោះហ៎ហ្នឹងហើយកាន់ខ្ញុំយេតែមិញលីបើថាការងារច្រើនទៀងហាប់ណែអញ្ចឹងហ្នឹងគេត្រូវកាប់ទៅសម្រាប់តិចតួចចាលំហាត់ការអញ្ចឹងទៅចាហូយ៉ាអូខេអញ្ចឹងចាំមើលថា game មួយនេះ SeeYouSoon អាចធ្វើការយកឈ្នះក្នុងលទ្ធផល2-0ដែរឬទេកាលណាដែលខាងក្រុមមួយមួយសិតចាំមើលគ្នាទាំងអស់ SeeYouSoon ចង់បាន2-0Impunity KA ក៏ចង់បាន2-0កាលណាដែលបើមើលបើសិនជា SeeYouSoon ឈ្នះ2-0ហើយ Impunity ឈ្នះ2-0អ្នកដែលចាំមើលខាងក្រោយគឺ Fennec Spawn 1អើយនេះ DG Quantum ហួយតែបើសិនជាអីដែល surprise ហ្មងបើសិនជាថ្ងៃហ្នឹង DG Quantum ចាញ់ Fennec Spawn ក្នុងលទ្ធផល 2-0 គឺរឿងច្រើនហ្មងជើងច្បុកច្បល់ចាប់ពីពិភពគុនតែម្ដងនិយាយទៅរឿងច្រើនដល់ពិភពប៉ស្មងប៉ប្រមឹកប៉អីគឺមកគឺមកតែញ៉ៃញ៉ៃអូខេយើងធ្លាប់តែចេះយើងធ្លាប់តែការប្រកួតធម្មតាតែអាទិត្យទី1អាទិត្យទី2អាទិត្យទី3ចាប់ផ្ដើមយើងដឹងថាណាគេណាគេប៉ុន្តែសម្រាប់ MPL KA ដល់ការទី1យើងគឺនៅវគ្គ regular season ដល់ថ្នាក់4អាទិត្យថ្ងៃចុងក្រោយហីកុំថ្ងៃចាំអត់មើលទៀតនិយាយទៅគឺតែជាការចាំអត់មើលទាំងអស់គ្នាហ្មងថាក្រុមណានឹងឡើងលេខ1លេខ2ហើយជាមួយនឹងលេខ3លេខ4ក៏ប្រកៀបកាត់គ្នាទៀតចាំមើលទាំងអស់និយាយទៅគឺប្រកៀបកាត់ធ្វើឲ្យក្រុមមួយគឺស្លន់ស្លោហ្មងស្លោហ្មងស្លោស្លោស្លោចង់រត់ចូលដល់កាហ្វេវិញអស់ហ្នឹងចាអញ្ចឹងបន្តពីយើងមានការផុសទៅទៀតក៏យើងមានការចូលជាមួយនឹងការលេងហ្គេមរបស់វិញផងដែរអ្នកនរគ្នាបាទអញ្ចឹងសម្រាប់ player ណាដែលកំពុងធ្វើការផុសយល់ថាត្រូវលួងអូននេះលឿនហើយទៅណាលោកកពុះលួងអូនបាទព្រោះតែសារតែថ្ងៃនេះគឺថ្ងៃចុងក្រោយហើយអញ្ចឹងបន្ទាប់ពីថ្ងៃចុងក្រោយហើយយើងដូចជា player មានពេលថាពីអាទិត្យចុះអញ្ចឹងទៅ10ថ្ងៃជាងសម្រាប់ត្រៀមខ្លួនវាយវគ្គ play off ព្រោះថា play off ដូចជាចាប់ដើមថ្ងៃ1ទៀត1 2 3ហ្នឹងហើយ1 3អញ្ចឹងឥឡូវថ្ងៃហ្នឹងថ្ងៃប៉ុន្មានហ្នឹងថ្ងៃ19ចាំថ្ងៃហ្នឹងចិត្តដល់វាដូចប្រត់ហ្នឹងនិយាយទៅចូល10ថ្ងៃថា11ថ្ងៃចុះឥឡូវយើងនិយាយថា11ថ្ងៃចុះហ្នឹងហើយប្រកួតចប់គឺយើងមានពេល11ថ្ងៃសម្រាប់រៀបចំ strategy trend ជាមួយគ្នាចឹងហើយ strategy ថ្មីថ្មីក៏ដូចជាការជាមួយនឹងគេហៅត្រាក់ថ្មីថ្មីទៀតបាទព្រោះតែសារតែមើលបើសិនជាទម្រាំដល់ថ្ងៃហ្នឹងខ្ញុំគិតថា hero ដូចជាអាចនឹងគេ revolve ឯងក្នុងអំឡុងថ្ងៃហ្នឹងដូចជាអាចមាន update មានហាយាសាមានអីចឹងទៅអញ្ចឹងត្រាស់គឺនៅតែចេញមករៀងថ្មីថ្មីទៀតអញ្ចឹងតម្រូវឲ្យក្រុមមួយមួយគឺសិក្សាពីត្រាស់ហ្មងដូចសម្រាប់ជាខួចមរុកគឺគាត់មានតាំងពី test server ឡើងដើម្បីឲ្យគូគាត់ចាំមើលថា mobile legend គឺ update អី update អីខ្លះព្រោះតែសារធក់ជាទូទៅគឺគេ update នៅក្នុង test server មួយសារឲ្យបានគេតម្លាក់មក live server ហ្នឹងហើយមានការ test ច្រើនតង់ដែរយើងនិយាយចេះវិញសម្រាប់ mobile legend ឲ្យគាត់យល់ទៅអញ្ចឹងមិនថាបើសិនអ្នកគ្នាតាមដានជាមួយនឹង game mobile legend ចង់ដឹងកាន់តែច្បាស់អ្វីដែលអ្នកនេះត្រូវធ្វើគឺចូលទៅ follow page ក៏ដូចជា live page របស់ Mobile Legend Bank ចា៎ជាមួយនឹង page official Mobile Legend Bank Bank ហើយបើសិនអ្នកចង់មានជាមួយនឹងកម្មវិធីសប្បាយៗគឺចា៎ក៏ដូចជាកម្មវិធីផ្សេងផ្សេងកម្មវិធីឆ្នាំរង្វាន់ចាប់ជាមួយនឹងរង្វាន់គឺ complete នៅក្នុង page លេង by Smart ក៏ដូចជា Smart Asia តានិយាយទៅគឺថាអ្នកប្រើប្រាស់ប្រព័ន្ធ Smart ណា I am the best ហ្មងអ្នកទាំងអស់គ្នាព្រោះអីមានតែរង្វាន់មានតែការនិយាយទៅអញ្ចឹងថាមាន game លេងអស់អ្នកទាំងអស់គ្នាសប្បាយសប្បាយហ្នឹងគឺក៏ស្រីមែនតើបាទអេបស្រែមខ្លាំងមែនតើនិយាយទៅយើងមើលបានសបាយភ្នែកយើងសិក្សាពីជាមួយនឹងក្បួនថ្មីថ្មីត្រាស់ថ្មីថ្មីស្រាវជ្រាវថ្មីហើយឈ្នះបានជាមួយនឹងរង្វាន់ទៀតហ្នឹងហើយអូនណានេះគឺជាអូទៅទាន់បានដល់ហើយចង់ចាយនេះរួច
បាទសោជាមួយសមាជិក200ធ្វើយកអូ TikTok មកក្រោយច្រើនទៅលើសានអូជាលើកទី2ហើយសានអត់ធ្វើក្រុមចាញ់បានហើយហ្គេមទី1ក៏ត្រូវហើយហ្គេមទី2ត្រូវភាសាទៀតសេងសេងសេងជាមួយមីនៀមលេងលេងសិនពីកាងអើផងដែរកន្លែងនេះសម្រាប់តថយទៅក្រោយវិញបាទហើយកណ្ដាលដែរខាងសមាជិករបស់ SeeYouSoon យកជាមួយនឹង T3 ត្រេនកាងផ្លូវបឋមឡែនយកតែម្ដងបាទជួយឃើញថាជំនួយនៃការបោះអើយសានអូមិញគឺថា TikTok មែនតើបោះទៅគឺស្របស្គៀនទៅសានអូដាច់យកតែម្ដងពួកដូចហ្នឹងហើយបើមានជំនួយនឹងសានអូចោះហេតុក៏គាត់ប្រហែលនៅក្នុងការចោលដែរព្រោះដូចសានតែមានជំនួយនឹងចាចាក់ slow អីចឹងអ៊ុយបន្តមួយទៅលើមីចោលចោលកន្លែងនេះសោះជាមតាក់លកចោលខ្លួនយកតែម្ដងឯងមានបញ្ហាដែរទេគណៈនៅទីការបោះមួយសោះជាមដៃទីការ killing spree យកតែម្ដងពីកາງហើយទីការយកបានគេទេពីកາງរត់ recall មួយប៉ាំងផងដែរយ៉ា recall ដែរ recall ទៅបើខ្ញុំ recall ដាក់ក្តីប្រយ័ត្នក្តីដាក់ម្ដាយការរើកោះកងយ៉ាអូខេចាអញ្ចឹងឃើញថាជាមួយនឹងការប្រើប្រាស់ស្គីលបកយើងជំនាញណាឥឡូវទៅពេលទៅគាត់ចង់ខលឡើងខលប៉ះក្តីនៅពេលជីកណូតក្តីតាមឡាយចង់លើងខួរលៀបលៀបចាប់បើនេះក្មួយចង់ជាមួយ class A មួយខាងគេយកអាចមានបញ្ហាផ្ទាល់ពីអស់ជាមួយ class A killing spree យកតែម្ដងពីខាង feeling ហើយតែអត់យកបានទេជាមួយនឹង T3 train ខាងផ្លូវ top lane ទៅកាត់បោះថយទៅក្រោយវិញបានហើយពីខាងសមាជិករបស់ SeeYouSoon អូចាជាមួយនឹងការយកគ្នាបានច្រើនមែនតើពី SeeYouSoon និយាយតែគឺថា game នេះ Worker Esports ក៏ចេញមកគឺ point ចេញមកក៏ point ព្រោះដូចថាដូចតែពេលជាមួយនឹងមានចុចក៏ដូចជា hand sync គឺជារ៉ូមមួយដែលអាចនិយាយថាគឺអត់តាន់ទេអញ្ចឹងបើសិនជាគាត់ចូលមកយ៉ាងជ្រៅបើសមាជិករបស់ SeeYouSoon ចាប់បានទៀតអលីយបាទអីដែលអីដែលយើងកំពុងចាំមើលយើងចាំមើលថាជាមួយនឹង lot ទី1ខាង SeeYouSoon អាចធ្វើការវាយផ្ដាច់ដែរទេព្រោះដូចថាដូចយើងបានដឹងអញ្ចឹងគឺ SeeYouSoon ចង់បាន 2-0 ហើយចង់បាន game ដែលលឿនទៀតហ្នឹងហើយបាទដើម្បី secure ជាមួយនឹងលេខ2របស់គាត់ឲ្យបានណាបាទអញ្ចឹងភ្លាមភ្លាមធ្វើការទៅវាយជាមួយនឹង lot យកតែម្ដងព្រោះឲ្យយើងបានឃើញអាចាឆាមីមួយកន្លែងនេះទៅលើ box C លោតពូយកតែម្ដងយកបានជាមួយ box C មួយកណ្ដាលរត់លេខចូលកាពេលអត់បានទេសារលើជាមួយ ultimate ធ្វើការចូលចាក់ទៅលើ hand sing aim strike ខ្លាំងទៅខាងហើយអត់ទាន់ដាច់មួយ ultimate ធ្វើការចូលខ្លួនគាត់ជាការ draw skill aim strike sing អូរើធម្មតាបាត់ហើយខាងហើយនេះអាយមានបញ្ហាដែរទេបាក់កជាមួយនឹងដៃសើយកបានជាមួយ9ឯរកដែរសល់ជាមួយនឹងសានអអតែមរុកតែប៉ុណ្ណោះដូចជាហ្គេមទី1ដែរ support គឺមិនអាចទប់ជាមួយនឹងទៀះជាប់ទេចូលវាយយកតែម្ដងក៏ដូចជាហ្គេមនេះបាទ monster ទៀះពីខាងវិញនេះក៏ដូចជា GG យកតែម្ដងសម្រាប់ហ្គេមទី2ចាអបសតតដល់ SeeYouSoon បានឈ្នះនៅក្នុងហ្គេមទី2គឺជាអ្នកទទួលបានជ័យជំនះតែម្ដងគឺ2-0ចាអូរូបបាចាហើយមែនអូម៉ៃជីអាយ៉ាអាយ៉ាមិននឹងលុកលើរូបបាចាហ្គោហេរុកមិញបងតតូលមានអារម្មណ៍ដូចជាបាចាហ្គោពេលបងឯងចូល analyze ចាំពិភាកពេលដែលលើករូប